ổn tình cà smart mùi. Mình chỉ cà phết, mình mến vô số. ដេកកាត់កូស្មាត5000រៀលនិង10000រៀលឥឡូវនេះដើម្បីក្លាយជាអ្នកឈ្នះរង្វាន់ធំប៉ិតប៉ិតជាលុយសុទ្ធ10000ដុល្លារទូរស័ព្ទ Oppo Find X2 Pro Oppo Reno 3និងស្មាតហេរ៉ូព្រមទាំងអ៊ីនធឺណិតនិងលុយមិនថែមយ៉ាងច្រើនទៀតឈ្នះលុយសុទ្ធប៉ិតប៉ិតដេកកាត់កូស្មាត5000រៀលឬ10000រៀលឥឡូវនេះ Smart ជីវិតរស់រវើក